ស្រែច្រកនៅខាងស្រុកឃុំប្រៃស្លឹកខាងស្រុកព្រៀងខេត្តតាកែវមួយទៀតកណ្ដាលឆេះប្រៃដែរនៅខាងគាត់ដឹងនៅនឹងក៏ភូមិអីគេហៅថាអូត្រៃនៅខាងក្រុងស្ទឹងត្រៃណាចេញពីខាងក្រុងឡើងទៅខាងព្រះវិហារវិញប្រហែលជា10គីឡូកណ្ដាលឆេះប្រៃហើយយើងតាក់ទងខាងសមត្ថកិច្ចឆៃនៅទីតាំងនៅខាងម្ដុំអូត្រៃនៅខាងក្រុងស្ទឹងត្រៃនៅខាងខេត្តស្ទឹងត្រៃអញ្ចឹងចាអរគុណច្រើនកញ្ញាច្នាដែលប្រាប់ព័ត៌មាននឹងបន្ថែមហើយប្រិមនិស្សិតដែលមានព័ត៌មានអាចបន្តការរាយការណ៍មកបានលេខទូរស័ព្ទគឺ010 60 23 10 10 02 060 23 10 10 មកសូមប្រិមនិស្សិតចូលរួមចាអាឡូជំរាបសួរបាទជំរាបសួរបងបាទចាសូមអញ្ជើញមានព័ត៌មានអីរីកាម ABC លោកពូមានអីចូលរួមខ្ញុំចង់និយាយថារឿងវិច័យទីនហ្នឹងទៅបីជាចែកក្នុងកលតិសាក្នុងកលតិសាណាក៏សំដែរព្រោះការធ្វើទីនគឺជាតម្រានចិត្តរបស់គេអ្នកមានតែគេចង់ចែកលេខទៅអ្នកក្រណាចាបាទរបៀបណាក៏សំដែរអត់មានថាមិនសំទេណាចាព្រោះការធ្វើទីនហ្នឹងគឺគេអត់មានគិតថាក្នុងកលតិសាណាសំខាន់តម្រានចិត្តរបស់គេអ្នកមានគឺគេចង់ចែកលេខទៅអ្នកក្រចំពោះប្រសងក៏ដោយចំពោះអ្នកទីក្រក្រក៏ដោយចឹងណាចាបាទនេះជាទង្វើល្អរបស់ក្នុងសង្គមទេព្រោះឯក្នុងសង្គមណាក៏មានអ្នកខ្វះខាតទាំងដែរចាបាទហ្នឹងមានកុំចូលរៀនប៉ិនហ្នឹងព្រោះអត់មានថាលក្ខណៈណាឯងតំទាំងអស់នៅតែដណ្ដាព្រោះទ្រព្យសម្បត្តិរបស់គេផ្ទាល់ហ្នឹងមិនគេទៅយកពីទីណាមកចែកហ្នឹងទ្រព្យសម្បត្តិរបស់គេចាចាត្រូវហើយលោកពូអរគុណច្រើនលោកពូស្រ័យការចូលរួមចាមកសុំពីខាងព្រះមនិស្សរបស់យើងផ្សេងទៀតមកស្រ័យយោបល់ចូលរួមប្រហែលជាសម្រាប់កណិការយើងឃើញថាអញ្ចែល្អហើយដែលធ្វើនៅក្នុងយុគឥឡូវហ្នឹងក៏ប៉ុន្តែបើសិនជារងចាំតិចទៀតប្រហែលជាអាចនឹងមានតម្រូវការច្រើនជាងហ្នឹងទៀតអញ្ចឹងយើងសង្សំកម្លាំងទុកហើយថាឥឡូវបើនិយាយពីស្បៀងនៅតាមផ្ទះនីមួយៗខ្ញុំគេថាអត់ទាន់ខ្វះទេបងជីវ័នចាទាំងអង្គទាំងម្ហូបអាហារទាំងអីផ្សេងៗទាំងអស់អាចនៅមានពេញទាំងអស់តែបើសិនជាក្នុងករណីតិចទៀតអាចឃើញនៅមានការខ្វះខាតកើតឡើងច្រើនឡើងច្រើនឡើងអញ្ចឹងអាពេលហ្នឹងដល់ទៅគឺចាំគោដៅហ្មងបាទឥឡូវគាត់នឹងហូបលឿនថាអឺនៅសាលនេះគាត់នៅមានជំរឿហូបហ៎តិចទៀតគឺឡើងមានជំរឿហើយបានថាមានអីក៏គាត់ហូបនឹងដែរចានេះបើសិនជាក្នុងករណីຕົកយូរតិចទៀតតែបើសិនថាគាត់ធ្វើឲ្យល្អឯងល្អចាព្រោះវាចេញពីសណ្ដាននៃចិត្តដែលគាត់នឹកឃើញទៅដល់ភាពខ្វះខាតឥឡូវយើងមកនិយាយពាក់ព័ន្ធជាមួយនឹងរឿងឈ្នួលផ្ទះវិញម្ដងចាដោយសារតែមានព្រះមនិស្សរបស់យើងសួរច្រើនណាថាតើអាចដាក់ការសំណពឬមួយក៏ធ្វើម៉េចឲ្យតាមផ្ទះជួលតាមអីនីមួយនីមួយហ្នឹងគឺឈប់យកថ្លៃជួលឬក៏យកពាក់កណ្ដាលសិនអីអញ្ចឹងណាចាព្រោះដោយសារតែនៅកន្លែងជួលខ្លះគឺម្ចាស់ផ្ទះគេនៅតែអត់យល់យោគលើថាគេនៅតែយកតម្លៃពេញដដែលដល់អត់មានគិតថាអូឥឡូវផ្ទះនឹងរកអត់បានទេភ្ញៀវចូលអត់មានទេឬក៏ផ្ទះប្រកបអាជីវកម្មនឹងឬក៏កន្លែងដែលយើងជួលរាល់ថ្ងៃនឹងគ្នាត្រូវបានផ្អាកការងារហើយអញ្ចឹងអត់មានលុយបង់ហើយតែជួលអីអញ្ចឹងណាគឺគាត់ចង់ឲ្យមានការដាក់ច្បាប់មកប្រៀបថាឬក៏ប្រសាសន៍ពីសម្ដេចមកឲ្យគុំយកថ្លៃជួលឬក៏យកលើវាថា50 50អីអញ្ចឹងទៅអញ្ចឹងមានអ្នកដែលគាត់គេហៅថានិយាយអញ្ចឹងច្រើនតែបងជីវ័នក៏ប៉ັດសម្ដេចគាត់តែបានសំណុំពរឯងតែបើថាឲ្យមកដាក់ច្បាប់អញ្ចឹងទៅលើអ្នករស់ស៊ីហ្មងក៏រៀងពិបាកដែរវាអាស្រ័យទៅលើទឹកចិត្តរបស់ម្ចាស់ផ្ទះទឹកចិត្តរបស់អ្នកដែលគាត់មានផ្ទះឲ្យគេជួលនឹងដែរមែនទេបងជីវ័នបងនិយាយទៅឆ្លងមកសម្រាប់លើរឿងហ្នឹងឆ្លងមកដូចជាស្ថាគារគេនឹងផ្ទះសំណាក់អីរត់លើកលែងប៉ុនតាមកណ្ដការគឺរត់ជួយមកចំណាយសម្រួលដល់កន្លែងហ្នឹងណារឿងផ្ទះសំណាក់និងស្ថាគារវាពិបាកត្រង់ថាវាឯកជនរបស់គេវាពិបាកតាមរបបរស់ស៊ីរបស់គេក៏ប៉ុន្តែរឿងខ្លះក៏រត់អាចតែចេញមកសំណុំពរឬមកអាជ្ញាធរចេញមកសម្រួលកតាបច្ចុប្បន្នខ្លះអីចឹងណាដូចជាធនាគារអញ្ចឹងកន្លែងឃើញធនាគារប៉ុន្តែឯកជនក៏ប៉ុន្តែសំណាក់ការកូវីដនេះមិនមែនថាអូអ្នកដែលខ្ចីលុយកូនបំណុលมันមានលទ្ធភាពត្រូវតែរឹបអូសផ្ទះស្បក៏បែបយ៉ាងទាំងអស់មិនមែនអញ្ចឹងទេណាដំណាក់កាលនេះវាគឺជាដំណាក់កាលមួយដែលរត់ទៅចេញមុខផងដែរយ៉ាងណាសម្រាប់រឿងផ្ទះសំណាក់ផ្ទះជួលនេះយើងឃើញថាមានអ្នកខ្លះក៏គាត់មិនយកជាថ្លៃឈ្នួលប្រាក់ខែចំនួនប្រហែលខែប្រហែលខែអីចឹងទៅហើយកាត់ខ្លួនឯងចឹងហ្នឹងណា
ចាអឺឥឡូវអញ្ចឹងទៅសម្រាប់ធម្មតារឿងម្ចាស់ផ្ទះខ្លះគុនកាក៏គាត់មានវិបត្តិរបស់គាត់អីចឹងដែរអឺហើយសម្រាប់បងប្អូនកម្មករក៏គាត់ខ្វះខាតដែរអត់មានការងារធ្វើហើយការចាយវិញប្រចាំថ្ងៃបងទឹកបងភ្លើងអីចឹងណាឥឡូវយើងអាចកាត់បន្ថយអាចម្នាក់ទីទួចទៅចូលរួម50 50អីចឹងទៅរដ្ឋក៏មានចំណាយក្នុងការមិនយកពន្ធដែរតាមខែនោះដូចជាកន្លែងខ្លះអញ្ចឹងបងជីវ័នដូចនៅក្នុងក្រុងអានេះបើតាមកណិការធ្លាប់ទទួលព័ត៌មានពីព្រឹទ្ធមនីស្តាប់ក៏ប្រាប់មកគឺនៅក្នុងក្រុងកន្លែងផ្ទះជួលរស់ស៊ីខ្លះអាចមួយខែចន្លោះពី 1,000 ឡើងទៅបងជីវ័នហើយអញ្ចឹងក្នុងឥឡូវហ្នឹងគឺពីមុនថា 1,000 ងាយហោណាបងជីវ័នមកផ្លែតអីចឹងអាចចែកគេទៅរួចអីចឹងណាតែដល់ពេលឥឡូវនេះគឺសុំ50ឬក៏បង់តន្តិចអីគឺគេអត់ព្រមដែរចា៎អញ្ចឹងចាំបានថាត្រូវការអាជ្ញាធរមូលដ្ឋានជួយសម្របសម្រួលចំនួនទីមុខកម្មករបន្តិចណាធម្មតាអាជ្ញាធរគឺតែមកប្រៃជាងអាហ្នឹងទី1ទី2សម្រាប់រឿងម្ចាស់ផ្ទះជួលឥឡូវចេះទៅបើថាអាចមិនបានទេថាឥឡូវហ្នឹងគឺយក 50% សិនណាគណៈកម្មការចំណាយនៃការជួលផ្ទះហ្នឹងគឺ 50% សិនតើបានដែរអត់យើងអាចកាត់បន្ថយដល់50%សិនទៅគេគួរតែមានការយោគយល់គ្នាបងជីវ័នគាត់អត់ប្រាកដចិត្តទេនៅពេលដែលធម្មតាអ្នកដែលមកជួលផ្ទះដោយគ្រួសារយើងដែរបងជីវ័នស្មាននឹងយើងបានឲ្យផ្ទះគេនៅឲ្យដីគេនៅសម្រាប់រស់ស៊ីរស់អីចឹងទៅដល់ពេលយើងក៏ចេះមើលសង្កេតរាល់ថ្ងៃថាគេមានភ្ញៀវចូលអត់ទីតាំងគេរបៀបម៉េចដែរអញ្ចឹងគួរតែគ្រួសារឲ្យគេចឹងទៅព្រោះយើងកេងសុកសុកផ្ទះយើងដីយើងមិនតែកេងសុកសុកក៏បានទោះបីមានបញ្ហាសេដ្ឋកិច្ចយើងក៏គ្រាន់តែចោះមកនៅត្រឹមប្រមាណ100សិននៃដែរអញ្ចឹងគួរតែមានការយោគយល់យើងសង្កេតថានៅពេលដែលយើងពីមុនមកខ្ញុំមកខាតចំណូលប៉ុណ្ណេះប៉ុណ្ណោះថាអត់ទេមិនមែនយើងទេគ្រប់កន្លែងគ្រប់វិស័យទាំងអស់គេខាតដល់ទាំងអស់គ្នាហ្នឹងហើយបើយើងគិតថាដូចថ្លៃដើមពីមុនមកនៅពេលដែលប្រទេសមិនមានជាបញ្ហាអីវាអត់កើតទេឥឡូវបើសិនជានិយាយពីជំរឿនមានច្រើនយ៉ាងស្ថានភាពទី1អាចថាយកដដែលក៏យកទៅ 100% ពេញក៏ប៉ុន្តែឲ្យបងប្អូនកម្មករកម្មការនីជាសិនបានអត់ទី1ចា 100% ពេញក៏ប៉ុន្តែគុំជាសិនចំណុចទី2យកដែរមួយឲ្យជាសិន 100% ឲ្យជាសិនចុះទី2គឺបញ្ចុះតម្លៃឲ្យ 50% ឬមួយក៏អ្នកខ្លះថាអលទ្ធភាពមិនយកទាំងត្រង់3ខែក៏បានដែរហើយជិះទឹកព្រឹកខ្លួនឯងអញ្ចឹងណាអញ្ចឹងវាសិតសិនតាជាជំរឿនអញ្ចឹងសម្រាប់យើងបងប្អូនកម្មករកម្មការនីពីព្រោះជួនកាលបងប្អូនគាត់កម្មករកម្មការនីខ្លះគាត់ទឹកគាត់ភ្លើងគាត់ចាយវាប្រចាំថ្ងៃទៀតនោះហើយឥឡូវអត់ការងារធ្វើទៀតទៅយ៉ាងម៉េចទៅហើយសម្រាប់យើងទឹករឿងភ្លើងអាហ្នឹងមកចំណាយទៀតខ្ញុំថាជួនកាលនៅពេលដែលបងប្អូនកម្មករកម្មការនីខ្លះបងតា50ហ្នឹងក៏គាត់ប្រហែលដែរគាត់នៅទឹកភ្លើងចាយវាប្រចាំថ្ងៃអញ្ចឹងរឿងទឹករឿងភ្លើងខ្ញុំនិយាយមកចំណាយទៀតអាចជួយសម្រួលគាត់បានដែរអត់រឿងថាឥឡូវហ្នឹងគឺឲ្យជាសិនឬក៏យក 50% ដូចផ្ទះសំណាក់ដែរខ្ញុំថាបងប្អូនកម្មករកម្មការនីប្រើទឹកប្រើភ្លើងគាត់មិនអស់ច្រើនប្រហែលទេកម្មការគាត់ប្រឋានណាចា៎គាត់ប្រឋានណាយើងទឹករឿងភ្លើងហ្នឹងអញ្ចឹងជួយសម្រួលគាត់តិចទៅឥឡូវគឺឲ្យជាសិនឬមកគាត់ទឹកភ្លើងយក 50% ឲ្យជា 50% ទៅរយៈពេលប្រហែលខែអត់ COVID ហ្នឹងចាំបងតម្លៃពេញមកវិញផងវិញអញ្ចឹងណាចា៎ទឹកភ្លើងគាត់យើងជួយសម្រួលបន្តិចទៅគាត់សល់លុយបងពីទឹកភ្លើងហ្នឹងយកមកបងថ្លៃផ្ទះសំណាក់ផ្ទះជួលរបស់គាត់ហ្នឹងគឺ 50% ឯងអញ្ចឹងទៅអញ្ចឹងវាបានគេស្ទំចៃខាងទឹកភ្លើងហ្នឹងជួយបន្តិចទៅខាងផ្ទះសំណាក់ហ្នឹងជួយបន្តិចមកអញ្ចឹងវាអាចដល់ច្រើនចេញបានហើយការប៉ັດវាគួរណាស់តែទោះបីជាមិនមានការអំពាវនាវពីរដ្ឋាភិបាលក៏ដោយវាគួរតែចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលយល់ពីគ្នាទៅវិញទៅមកយុគនេះមិនយុគដើម្បីមករស៊ីយកចំណេញទេតែមកស្មើខ្លួនហើយនឹងមកជួយគ្នាទៅវិញទៅមកឲ្យវាមានលំហូរសាច់ប្រាក់នៅក្នុងប្រទេសមែនទេបងជីវ័ននៅពេលនេះគឺជួយគ្នារស់សិនកណ្ដាលយើងរស់សិនចាស់ក៏អត់ទៅនឹងផ្កល់បានទេធ្វើម៉េចសុំទៅបំបត្តិចាំបាច់ឲ្យវាវិវត្តទៅមុខទេសុំឲ្យវានៅនឹងឬក៏វិវត្តថយក្រោយបានដែរចាអញ្ចឹងឈ្នួលផ្ទះហ្នឹងអាច 50% ដែលឧទាហរណ៍ធ្លាប់ជួល 1,000 ធ្លាប់ជួល 500 ឯនៅ 250 ធ្លាប់ធ្វើម៉េចឲ្យលំឡងផុតអាយុហ្នឹងសិនចាំយើងទាថ្លៃឡើងតាមនឹងទៅចាដូចនិយាយមិនចឹងកណ្ដាលឲ្យជាសិនបានមែនទេបើយើងថាដូចអ្នកខ្លះចឹងគាត់ចំណាយមិនយកមកអានឹងលទ្ធភាពរបស់គាត់គាត់មានគឺគាត់មិនយកពីខែ3ខែចឹងទៅ
ក៏ប៉ុន្តែប្រអត់ទេលុយខ្ញុំច្រើនដែរចាំខ្ញុំយក 50% មានអីយើងនិយាយគ្នាជាមួយនឹងកម្មកកម្មការនេះទៅមួយទៀតអត់ទេយក 100 ពេញដែរក៏ប៉ុន្តែខ្ញុំយក 50% ឲ្យអ្នកជា 50% ចាលើបញ្ជីមានច្រើនណាស់កម្មការអត់ដែរយើងនិយាយគ្នាដែរណាចាអត់យកទាំងត្រង់ក៏បានយក 100% ក៏បានក៏ប៉ុន្តែយកលុយតព្រាម 50% ទៅឲ្យជា 50% ទៀតវាសឹកសឹងតែជាដំណោះស្រាយហើយដំណោះស្រាយហ្នឹងអញ្ចឹងទៅបានអញ្ញាធមូលដ្ឋានចូលចេញមុខមកតចាចំនួនកម្មកកម្មការនីតិចណាបើថាតកម្មកកម្មការនីគាត់និយាយជូនការជាមួយនឹងម្ចាស់ផ្ទះមិនទៅជាបានផលប្រមាណទេទៅពេលអញ្ញាធមដល់នៃចេញមុខនិយាយអញ្ចឹងកន្លែងហ្នឹងមកអានោះគឺសម្រួលបានហើយហើយតាក់ខ្លួននោះជួយសម្រួលដូចខ្ញុំនិយាយមិនអញ្ចឹងមកហើយគាត់ជា 50% អីសិនទៅបានតែអត់ទេដើម្បីគាត់សល់លុយពីការបង់តាក់ខ្លួនខ្លះហើយយកមកបង់ថ្លៃផ្ទះជួលអគេបន្ទូបន្ថយខ្លះមកអានោះគឺវាអាចដំណើរការឆ្លងកាត់អពតកូវីដ19ហើយអាចក៏ចង់ផ្ដាំទៅបងប្អូនកម្មករកម្មការនីទាំងចឹងដែរជួយអត់បងប្អូនកម្មករកម្មការនីយើងខ្លះចឹងបានគេថានៅពេលកុំរំពឹងថាចាយខែដល់ទៅខែក្រោយបានរួចមកទៀតហើយសូមគិតអញ្ចឹងយើងធ្វើអីក៏ដោយបានប្រាក់ខែមកត្រូវការចេះចាយវាអាណាចាំបាច់ចាំយើងប្រើចាំយើងទិញមិនចាំបាច់យើងកុំអីយើងទុកលុយសំលុយនៅពេលដែលយើងមានអាគ្រាអសន្នអញ្ចឹងវាត្រូវការលុយដែលយើងសល់យកមកចាយវាឯងចាំតាពូសិតតែរឿងយើងមើលអត់ឃើញបាទមនុស្សដែលគេមានចំណិតណាគេរកប្រាក់ខែគេបានលុយបានកាក់មកគឺត្រៀមតគួរនៅខណៈពេលហ្នឹងឃើញទេគេមនុស្សដែលគេមានចំណិតទោះបីជាមានបញ្ហារឿងកូវីដវាយលុកក៏ដោយក៏ប៉ុន្តែគេមិនប្របាក់អីមែនទេគេត្រៀមគេមានលុយមានកាក់គេមានអាហារគេសគួរទាំងអស់គេចេះចាយវាគេចេះសន្សំចាយក៏ប៉ុន្តែអ្នកខ្លះអត់បានប្រាក់ខែមកចាយវាអស់គឺថាទិញរបស់តុបតាំងខ្លួនដែលមិនសូវចាំបាច់ទីបំផុតកូវីដ19មកអត់មានអីរៀងក្នុងខ្លួនតែយ៉ាងណឹងដំណាក់កាលការងារក៏វាអត់ធ្វើដល់ពេលចឹងប្របាក់អត់ឃើញទេចាប់ដល់កុំកុំកលាញ់ឲ្យគេចុះចេះចងចោលអញ្ចឹងណាចាអញ្ចឹងនេះវាគឺជាមេរៀនមួយធ្វើការងារផុតកូវីដ19បានតែខែមកចឹងសំចៃផងប៉ុណ្ណឹងអរគុណបងជីវ័នពីកម្មវិធីសមនិញ្ញាទៅសម្រាប់សិនចាំមកពីកញ្ញាចន្ទណា ABC កម្ពុជា 107.5 FM កានិកុធនាចរាចរនៅទីតាំងនៅជិតនឹងមានឈ្នះឈ្នះហ្មងកលាញ់ពងមូនៅខាងសង្កាត់ភេតសីខណ្ឌជួយច្បារគាត់ថ្នាក់ឡានវែងបងប្រកថាឡានវែងមិនដឹងកុងតឺន័រអីគេទេព្រោះគាត់សេះស្គាល់ដឹងថាឡានវែងប៉ះមួយខាងឡង់រីសឺដល់ទីតាំងនៅខាងជិតនឹងវាមានឈ្នះឈ្នះអត់ដបុះទេតែគាត់ពងបកាយគ្នាចាទីតាំងគឺនៅវាមានឈ្នះឈ្នះកលាញ់រងវងមូតែម្ដងគ្រូអ្នកចរាចរកលាញ់នឹងដូចញឹកណាចាឡានវែងបុកជាមួយនឹងគាត់ស្គាល់ថាឡានអីទេបុកជាមួយនឹងឡានឡេនគ្រីសឺសឹមសមត្ថកិច្ចទៅជាបន្តបងព្រោះសម្រួលគ្នាអត់បានជោគជ័យទេជួបគ្នានៅក្នុងវគ្គក្រោយជាបន្តហើយប្រិមនីស្តាប់ដែលលោកអ្នកចង់ចូលរួមខមមិនអាចខមមិននៅក្នុង page ABC Cambodia ឬក៏តាក់ទងមកកាន់លេខទូរស័ព្ទរបស់ ABC ទាំង3ខ្សែគឺ010 12 60 23 10 10 010 12 60 23 10 10 ចាសម្រាប់ប្រិមនីស្តាប់ទាំងអស់គ្នាដែលលោកអ្នកចង់លាងដៃជាមួយសាប៊ូប្រិមត្តជ្រើសរើសសាប៊ូប្រភេទអីក៏បានដែរប៉ុន្តែត្រូវចាំថានៅលើរាងកាយរបស់យើងមានបាក់តេរីនិងវីរុសពីរប្រភេទមួយគឺបាក់តេរីល្អនិងមួយគឺបាក់តេរីអាក្រក់បាក់តេរីដែលល្អគឺវាជួយនៅលើស្បែករបស់យើងសម្រាប់ការពារឬក៏ប្រឆាំងទៅនឹងប្រតិកម្មលើស្បែកអីផ្សេងផ្សេងដែលសារកម្ដៅថ្ងៃឬក៏ជុំគេហៅថាប្រឆាំងទៅនឹងមេរោគអីផ្សេងផ្សេងដែលនឹងមកប៉ះពាល់នៅលើស្បែករបស់យើងចឹងទៅតែបាក់តេរីដែលអាក្រក់វានៅលើស្បែករបស់យើងដើម្បីបំផ្លាញស្បែករបស់យើងដូច្នេះជ្រើសរើសនៅសាប៊ូដុនតាបានណាសាប៊ូដុនតាគឺកម្ចាត់បាក់តេរីអាក្រក់រក្សានៅបាក់តេរីល្អម្ដុំគឺ5,500រៀល10ដុំ 50,000 សេវាកម្មដឹកជញ្ជូនហ្វ្រីណាចាអាចភ្ជាប់ជាមួយនឹងស្មៃសមុទ្របុកត្រីផាឡាដែលជំនួយដល់អ្នកដែលគេងអត់សូវលក់យកសពច្រើនក៏បានដែរមកកំប៉ុងមាន100គ្រាប់តម្លៃ$20តាក់តង់លេខទីខ្សែណាសេវាកម្មដឹកជញ្ជូនលេខបងជីវ័ន 085 25 19 19